ជីវកម្មទាំងអស់ដើម្បីបន្តឬអាញាបានបាទគឺបំពេញបាទលើកទី1បាទអរគុណបាទចង់បាទមានតំណែងទេបាទនឹកឃើញចំណុចដែលថាជួយគួរតាមរបៀបដូចបាទបងពុទ្ធឡានអីអញ្ចឹងបាទអរគុណមកបាទThank you.